ក៏នឹងជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី gaming phone ទៀតហើយបាទអញ្ចឹងគឺជា gaming phone Lenovo Legion gaming phone អញ្ចឹងខ្ញុំសូមចែករំលែកខ្លះៗអំពី spec របស់ Lenovo Legion gaming phone មួយនេះ កាន់លោកបងប្អូនចាប់អារម្មណ៍ចំពោះទូរស័ព្ទសម្រាប់លេង game អញ្ចឹងទៅបាទអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមទាំងអស់គ្នា បានអញ្ចឹងទូរស័ព្ទសម្រាប់លេងហ្គេមមានច្រើនដែរដូចជាមានពពួក Black Shark C Pro ចេញពីក្រុមហ៊ុន Xiaomi ណាមានមកពីពពួក Asus ដូចជាពពួក Asus ROG Phone 3 អញ្ចឹងទៅមានមកពីពពួកក្រុមហ៊ុន ZTE ដូចជាពពួក Nobi Red Magic 5G អញ្ចឹងហីបើសិនជាខ្ញុំខកអីជួយប្រាប់ផងមានមួយទៀតចេញពីក្រុមហ៊ុន Razer ប៉ុន្តែ ឃើញថា Razer ឥឡូវហ្នឹងគឺស្ងាត់ឆឹងតែម្ដងមិនដឹងគាត់គិតម៉េចដោយសារតែអត់មានអ្នកទិញអញ្ចឹងទៅខ្ញុំក៏មិនដឹងដែរ Lenovo Legion Gaming Phone គឺជាទូរស័ព្ទដែលរត់ជាមួយនឹងប្រព័ន្ធប្រតិបត្តិការ Android ហើយវារត់ជាមួយនឹង Android 10 នៅក្នុងប្រអប់នឹងតែម្ដងដោយក្រៅពីលើមួយតង់ទៀតជាមួយនឹង Legion OS ដែលជា skin ខាងក្រៅពីលើទៀតដូចជាពពួកទូរស័ព្ទផ្សេងៗដែរណាដូចជាពួកហ្វូវៃគេមាន EMUI ពួកគេក្រៅពីលើ Android មួយតង់ទៀតអញ្ចឹងទៅ បានអញ្ចឹងចំពោះ Lenovo គឺគេហៅថា Legion OS វាមានទំហំ អេក្រង់ 6.67 អ៊ីន ជាមួយនឹងបច្ចេកវិទ្យា អេក្រង់ OLED ហើយកម្រិតបង្ហាញ PPI នឹងរហូតដល់ទៅ Quad HD+ ឯណោះមិនត្រឹមតែប៉ុណ្ណោះទេ ចំពោះ អេក្រង់ refresh rate របស់ Lenovo Legion Gaming Phone មួយនេះរហូតដល់ទៅ 140Hz ឯណោះ បានអញ្ចឹងពិតជាអស្ចារ្យមែនទែន ហើយ support HDR10+ ទៀត ចំពោះម៉ាស៊ីនរបស់ Lenovo Legion Gaming Phone មួយនេះវាត្រូវបានរត់ជាមួយនឹង Qualcomm Snapdragon 865 Plus ដែលជាម៉ាស៊ីនដ៏កំពូលរបស់ក្រុមហ៊ុន Qualcomm តែម្ដងបាទអញ្ចឹងម៉ាស៊ីនមួយនេះវាពិតជាខ្លាំងមែនទែនបងប្អូន ហើយវាក៏មាន RAM 8GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនៅក្នុងម៉ាស៊ីនហ្នឹង 128GB ផងដែរ ហើយមួយជម្រើសទៀតមាន RAM រហូតដល់ទៅ 12GB ឯណោះជាមួយនឹង Memory នៅក្នុងម៉ាស៊ីនហ្នឹង រហូតដល់ទៅ 256 ហើយ UFS 3.0 ទៀតផងបាទអញ្ចឹង Memory លឿនម៉ាស៊ីនខ្លាំង RAM ច្រើនទៀត អញ្ចឹងការ off game របស់បងប្អូន វាដូចទឹកហូរអញ្ចឹងបងប្អូនពិតជា smooth ល្អមែនទែន និយាយដល់ កាមេរ៉ា របស់ Lenovo Legion Gaming Phone មួយនេះ យើងឃើញថាមាន 2 គ្រាប់តែប៉ុណ្ណោះនៅខាងក្រោយ ដែលមាន sensor ពពួកវានឹង មានទំហំ 64 megapixel ជាមួយនឹងកម្រិត aperture f1.8 ហើយ lens ទី 2 នឹងគឺជា lens ultra wide angle lens ដែលជា lens សម្រាប់ធ្វើការ ថត ទលាយ មានទំហំ 16 megapixel ផងដែរ ហើយ កាមេរ៉ា ខាងមុខ របស់ វា មានទំហំ 20 megapixel ហើយ ក៏ជា ចំណុច មួយ ដែល ចាប់ អារម្មណ៍ បំផុត សម្រាប់ ខ្ញុំ ផងដែរ ហើយ ពិសេស បំផុត សម្រាប់ បងប្អូន ជា អ្នក ធ្វើការ live game តែម្ដង បាទ អញ្ចឹង កាមេរ៉ា ពពួកវានឹងគឺ pop up នៅចំចំណុចកណ្ដាលនឹងតែម្ដង បាទ អញ្ចឹង កាលណា យើង ធ្វើការ live game ទៅ live ផ្សេងៗ មិនថា game មិនថា live ក្នុង Facebook ក្នុង YouTube អីទេបាទអញ្ចឹងយើងមើលចំទៅលើអេក្រង់នឹងតែម្ដងយើងអត់បានមើលផ្អៀងទៅខាងលើអីចឹងទេបាទអញ្ចឹងខ្ញុំគិតថានេះគឺជាដំណើរមួយដ៏សមរម្យមែនទែន ហើយវាក៏អាចធ្វើការ thought 4K video ទាំងខាងមុខនិងខាងក្រោយផងដែរបាទអញ្ចឹងបើសិនជាបងប្អូនលេងហ្គេមផង thought vlog ផងបាទអញ្ចឹងកាមេរ៉ាខាងមុខវា pop up ចំកណ្ដាលអញ្ចឹងទៅវាពិតជាល្អមែនទែន សម្រាប់ធ្វើការ thought vlog ហើយចំពោះប្រព័ន្ធសុវត្ថិភាពពពួកវាវិញគឺវាមាន on display fingerprint scanner បាទអញ្ចឹងដោះសារនៅលើអេក្រង់នឹងតែម្ដង ចំពោះ speaker របស់ Lenovo Legion Gaming Phone មួយនេះគឺវាត្រូវបានរត់ជាមួយនឹង stereo speaker តែម្ដង ទាំងខាងលើនិងខាងក្រោម បាទអញ្ចឹងវាកាន់តែប្រសើរទៀតហើយសម្រាប់ការលេងហ្គេមរបស់បងប្អូន ប៉ុន្តែចំពោះរន្ធដុតកាសយើងមិនទាន់បាន confirm ថាវាមានឬក៏អត់ទេ និយាយដល់ថ្មរបស់ Lenovo Legion Gaming Phone មួយនេះវាមានទំហំរហូតដល់ទៅ 5000 mAh ណោះ ហើយវាក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនរហូតដល់ទៅ 90 W ផងដែរ បាទអញ្ចឹងពិតជា អស្ចារ្យមែនទែនបងប្អូន បាទអញ្ចឹងវាគឺជាបច្ចេកវិទ្យាសាកថ្មដ៏លឿនមែនទែនតែម្ដង បាទអញ្ចឹងយើងឃើញថា spec ពពួកវានេះគឺពិតជាល្អមែនទែនបងប្អូនបាទអញ្ចឹង design ពពួកវានឹងបែប gaming phone បាទអញ្ចឹងស្អាតម្យ៉ាងដែរខាង Asus គេស្អាតចេះអញ្ចឹងទៅ ខាង ពពួក Nobi គេស្អាតចោះអញ្ចឹងទៅ ខាង ពពួក Black Shark គេស្អាតចោះអញ្ចឹងទៅ បាទអញ្ចឹងចំពោះ Lenovo Legion Gaming Phone មួយនេះវាស្អាតម្យ៉ាងដែរ ចំពោះការរចនា mode របស់វា ហើយវាមានលក្ខណៈ unique មែនទែនដោយសារតែ camera pop up វានឹងគឺចំកណ្ដាលតែម្ដង វាខុសពីទូរស័ព្ទដទៃ បាទអញ្ចឹងឃើញថាចំណុចល្អច្រើនណាស់ ម៉ាស៊ីនខ្លាំង អេក្រង់ ល្អ ណាស់ 100 អីគេ 144Hz refresh rate បងប្អូនទាំងអស់គ្នា ម៉ាស៊ីន ខ្លាំង ដូចខ្ញុំនិយាយអញ្ចឹង ម៉ាស៊ីន ខ្លាំង ថ្ម ធំ សាក់លឿន ទៀត បាទអញ្ចឹងឃើញថាវា គូសំដាច់ប៉ុណ្ណឹង ប៉ុន្តែចំពោះតម្លៃវានឹង ខ្ញុំមិនដឹងថាប្រមាណទេ ដូចជាលបាក់ 5 ទៅ 600 ដុល្លារ ឯហ្នឹង បាទប៉ុន្តែវាអត់មានប្រព័ន្ធការពារទឹកទេបងប្អូន វាក៏អត់មានគេហៅថា wireless charge ឯដែរ បាទអញ្ចឹងនេះគឺជាទូរស័ព្ទ gaming គេអត់សូវ focus ទៅនឹងគេហៅថា premium feature ទាំងអស់នោះទេ បាទអញ្ចឹងគេធ្វើម៉េចឲ្យតែម៉ាស៊ីនដើរលឿនទៅបានហើយ off game បានមកល្អឯទៅបានហើយ បាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយ ចំពោះ Lenovo Legion Gaming Phone មួយនេះ សង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្ត អញ្ចឹងយើងជួបគ្នានៅ video ក្រោយពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិន
ជម្រាបលា